បាទសូមគោរពនិងសូមជម្រាបសួរបាទបងប្អូនទាំងអស់គ្នាបាទនៅក្នុងថ្ងៃនេះខ្ញុំចូលមកធ្វើការបង្ហាញបាទនៅតម្រុយ Channel បន្តបាទសម្រាប់បងប្អូនទាំងអស់គ្នាអញ្ចឹងនៅក្នុងថ្ងៃនេះយើងមកផ្ទៀងផ្ទាត់បាទនៅតម្រុយសិននៅក្នុងថ្ងៃនេះ ABCD បាទម៉ោង4:30នាទីខ្ញុំឲ្យ89បាទ71និង11បាទហើយឃើញថា ABCD បាទអឺប៉ោ A ក៏ចេញ33អត់មានទេបាទប៉ោះ B បាទ10គួតខ្ញុំឲ្យ11ទេបាទប៉ោះ C បាទ92អត់មានទេខ្ទង់9ហើយប៉ោះ D បាទ12បាទអញ្ចឹងវាចេញរងលើរងក្រោមបងប្អូនបាទដោយសារតែអឺវាចេញ10គួតនិង12ហើយខ្ញុំឲ្យ11ណាបាទអញ្ចឹងនេះគឺជារបៀបនៃការរងបាទជាមូលហេតុដែលខ្ញុំតែងតែបញ្ជាឲ្យបងប្អូនទាំងអស់គ្នារងណាបាទហើយតេតងទៅនឹងហូបាទខ្ញុំឲ្យ66បាទ71និង88បាទហើយហូនៅក្នុងថ្ងៃនេះគឺចេញ54បាទសម្រាប់ពហូមក4:30នាទីបាទហើយអឺម៉ោង6:30នាទីបាទខ្ញុំឲ្យ16.93បាទសម្រាប់ខ្ទង់10គឺវាចេញ13ទេបាទហើយខ្ទង់9គឺអត់មានចេញទេបាទចឹងទេនៅក្នុងពេលនេះដែរបាទខ្ញុំសូមចូលមកធ្វើការបង្ហាញបាទនៅតម្រុយថ្មីបន្តបាទសម្រាប់ថ្ងៃទី11ណាបាទនៅក្នុងថ្ងៃនេះថ្ងៃទី10បាទចឹងទេសម្រាប់បងប្អូនដែលចូលចិត្តនៅក្នុងវីដេអូមួយនេះបាទសូមបងប្អូនទាំងអស់គ្នាជួយចុច Subscribe សម្រាប់បងប្អូនដែលអត់ទាន់បានចុច Subscribe ណាបាទហើយអឺនឹងជួយចុច like បាទម្នាក់មួយផងបាទដោយសារតែថ្ងៃនេះនៅខាងខ្ញុំគឺមានភ្លៀងហើយនឹងខ្យល់រាំងខ្លាំងដែរបងប្អូនដល់ពេលអញ្ចឹងទៅគឺខកខាននៅក្នុងការធ្វើដោយសារតែឥឡូវនេះគឺម៉ោង7:38នាទីបាទយប់ចឹងជាដំបូងខ្ញុំសូមធ្វើការផ្លាស់ប្ដូរថ្ងៃខែសិនមុននឹងធ្វើការដាក់នៅតម្រុយបាទថ្ងៃទី11បាទខែ6ឆ្នាំ2026បាទខ្ញុំសូមលុបតម្រុយចាស់ចេញបាទដើម្បីដាក់នៅតម្រុយថ្មីបាទបាទយើងលទ្ធផលនៅក្នុងថ្ងៃនេះខ្ញុំមានខ្ទង់7ខ្ទង់9និងខ្ទង់20បាទសម្រាប់ ABCD ណាបាទអញ្ចឹងសម្រាប់បងប្អូនដែលចូលចិត្តបងប្អូនទាំងអស់គ្នាអាចធ្វើការដកស្រង់បាទបានហើយរបៀបនៃការកំសាន្តគឺយើងរងឬក៏ត្រឡប់ហើយកំសាន្តតិចតួចតាមដែលអាចធ្វើទៅបានខ្ញុំសូមធ្វើការបញ្ជាក់ដោយសារតែនេះគឺជាតម្រុយបាទវាមិនមែនជាលទ្ធផលដែលច្បាស់100%ទេចឹងទេបើសិនជាបងប្អូនទាំងអស់គ្នាដកស្រង់យកទៅកំសាន្តអីយើងកំសាន្តតិចតួចឬក៏យើងគ្រាន់តែធ្វើការផ្ទៀងផ្ទាត់ចង់ដឹងបានក៏បានដែរបាទចឹងតេតងទៅនឹងខ្ទង់ចិត្តបងប្អូនទាំងអស់គ្នាគឺខ្ញុំមានចិត្ត2បាទសម្រាប់ខ្ទង់ទី1ណា A B C D បាទម៉ោង4:30នាទីបាទហើយខ្ទង់ទី2បាទគឺខ្ញុំមាន9គឺ96បាទចឹងបងប្អូនទាំងអស់គ្នាអាចធ្វើការកំសាន្តបាន A B C D ដូចគ្នាបាទហើយសម្រាប់ខ្ទង់ទី3គឺខ្ញុំមាន21បាទចឹង21បាទគឺបងប្អូនអាចធ្វើការរងឬក៏ត្រឡប់បានសម្រាប់ខ្ទង់ណាដែលបងប្អូនចូលចិត្តបាទអញ្ចឹងបងប្អូនអាចរើសម្នាក់ឯងបានដោយសារតែនៅទីនេះខ្ញុំដាក់តែ3ខ្ទង់ទេបាទហើយការរងឬក៏ត្រឡប់ហ្នឹងបងប្អូនភាគច្រើនវាប៉ុសវាមកតែ BD ឬក៏ BC អីទេបាទបាទហើយយើងបន្តទៅទៀតគឺសម្រាប់ហូបាទភាគតិចគឺបងប្អូនដែលនិយមនឹងកំសាន្តបែបពហោណាបាទអញ្ចឹងអឺសម្រាប់ពហោគឺខ្ញុំមាន30ណា39បាទហើយនឹង49បន្ទាប់មកទៀតគឺ36បាទ36 39ហ្នឹងវាដូចជាមួយគ្នាទេបាទពួកភាគច្រើន6និង9វាត្រឡប់ទៅត្រឡប់មកណាបាទតែកតុយ39 49 36បាទវាខុសគ្នាមកខ្ទង់បើយើងត្រឡប់កតុយចុះឡើងបាទហើយតេតងទៅនឹងម៉ោង6:30នាទីបាទបាទហើយសម្រាប់បងប្អូនដែលចូលចិត្តនៅក្នុងវីដេអូមួយនេះ សូមបងប្អូនទាំងអស់គ្នាជួយចុច Subscribe បាទម្នាក់មួយផងសម្រាប់ការតាមដានហើយអ្វីដែលសំខាន់សូមជួយដាក់សញ្ញារូបកណ្ដឹងបាទដើម្បីទទួលបាននៅវីដេអូថ្មីថ្មីបន្ទាប់ពីខ្ញុំធ្វើការបង្ហាញអឺបង្ហោះរួចបាទអញ្ចឹងម៉ោង6:30គឺខ្ញុំមាន88និង77បាទវាមកបែបគូទីដែរបងប្អូនទាំងគ្នាបាទ88 77បាទចឹងទេនៅក្នុងវីដេអូមួយហ្នឹងគឺមានតែប៉ុណ្ណឹងទេបាទសូមអរគុណសម្រាប់ការតាមដានសម្រាប់បងប្អូនដែលចូលមកទស្សនាហើយអត់ទាន់បានចុច Subscribe ឬក៏ចុចជាវអញ្ចឹងបងប្អូនទាំងអស់គ្នាចុចជាវបាទឬក៏ចុច Subscribe បាទម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃសូមអរគុណសម្រាប់ការតាមដាននិងសូមគោរពលា។